ព្រឹត្តិការណ៍នៃការប្រកួតប្រដាល់ថ្នាលគុនខ្មែរនិងការប្រគំតន្ត្រីស្រាបៀរខារ៉ាបាវ2025បានធ្វើដំណើរមកដល់ទីប្រជុំជនកំពប់អំបិលយើងហើយជួបជាមួយកីឡាករថ្នាលគុនខ្មែរឆ្នើមឆ្នើមដែលធ្លាប់ប្រកួតទទួលបានពានពីសហព័ន្ធកីឡាក្រោមការបណ្ដុះបណ្ដាលពីគ្រូបង្វឹកដ៏មានកេរ្តិ៍ឈ្មោះល្បីបានមកអង្រួនសង្វៀនប្រដាល់ថ្នាលគុនខ្មែរដែលចូលរួមគាំទ្រដោយស្រាបៀរខារ៉ាបាវក្នុងនោះក៏មានការប្រគំតន្ត្រីចូលរួមពីសំណាក់តារាល្បីៗដូចជាកញ្ញាខាត់សួស្តីតារាចម្រៀងកំពុងល្បីប្រចាំផលិតកម្មកាឡាស៊ីលោកពេជ្រឋានាពិធីករពិធីការនីនិងតារាកិត្តិយសជាច្រើនទៀតអ្វីដែលកាន់តែពិសេសលោកអ្នកនឹងបានភ្លក់រសជាតិថ្មីស្រាលស្រទន់ឆ្ងាញ់ប្លែកពីស្រាបៀរខារ៉ាបាវនិងមានឱកាសឈ្នះមហារង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងព្រឹត្តិការណ៍ដ៏រំភើបសប្បាយរីករាយនេះដែរលោកអ្នកក៏អាចជ្រើសរើសទិញទំនិញនិងពិសាចំណីអាហារឆ្ងាញ់ឆ្ងាញ់ព្រមទាំងមានល្បែងកម្សាន្តប្លែកៗសម្រាប់យុវវ័យនិងប្អូនប្អូនកុមារផងដែរកុំភ្លេចណាជួបគ្នាចំនួន5រាត្រីចាប់ពីរាត្រីទី11ដល់ទី15ខែមិថុនាឆ្នាំ2025នៅក្នុងបរិវេណភូមិឋានសុភមង្គលទល់មុខផ្សារសំអារីករាយភូមិកំពប់អំបិលឃុំបឹងលវាស្រុកសន្ទុកខេត្តកំពង់ធំចូលរួមគាំទ្រដោយស្រាបៀរខារ៉ាបាវជាជំរើសពិតដែលលោកអ្នកត្រូវការពិសាស្រាបៀរខារ៉ាបាវដោយមានដែនកំណត់ដើម្បីសុខភាពនិងសុវត្ថិភាពរបស់អ្នក។